ចូលជាមួយនឹង Marksman មកលេងទេតែគាត់បែរជាយកជាមួយនឹង Fighter 2វិញបាទអញ្ចឹងក៏ជំនួសមួយក៏ថាបានដែរបាទដោយសារតែ Liam Mod Damage គាត់ឈឺយើងឃើញការពី Game X-Top បាទជាមួយនឹង Nexus X-Top បាទជាមួយនឹង Crime បាទបាទក៏ដូចជាខាង Team Man Version Pro វិញគាត់យកមកគ្រប់ Role តែម្ដងបាទបាទប៉ុន្តែ Man Version Pro ត្រាស់គាត់ចេញមកគឺ Counter ទៅលើ Role របស់ខាង Team Nexus T តែម្ដងបាទប៉ុន្តែគាត់ប្រហែលជាយកជាមួយនឹង Tesla ពាក់សមីថេងដោយសារតែ Tesla ហ្នឹងគាត់តាន់ហើយគាត់បែរឈឺទៀតបាទបាទខាំបូជាមួយនឹងបាទអឹមកាឌីតាបាទឥឡូវសូមប្រកាសសមត្ថភាពរបស់អ្នកខ្លាហានទាំង5របស់ខាងធីមបាននៃសស៊ីបាទណារ៉ូតូលេងជាមួយនឹងអេសម៉ាដាអេសេមផើគឺគាត់លេងជាមួយនឹងលីអូម៉តបាទក៏ដូចជានូគីលេងជាមួយនឹងឈូបាទសតអើគឺសែលគឺគាត់លេងជាមួយនឹងឡូលីតាក៏ដូចជាបែនលេងជាមួយនឹងថាមូសផងដែរបាទតែខាងធីមមែនវាសិនប្រូវិញមានស្តមបាទលេងទៅលើកាចាបាទគូលីលេងទៅលើថេសឡាអេប៊ូលណៃលេងទៅលើក្រេនជឺចណៃទីណូវិញគាត់លេងទៅលើកាឌីតារួមជាមួយនោះដែរគឺថប់បាទលេងទៅលើអាដូតែម្ដងបាទអូតាន់បានអីអង Emoji យំមួយបាត់ទៅហើយអូបាទច្បាប់ Samfer មែនតើក្នុងនេះដែលសារតែ Top គាត់ដើរជាមួយនឹង Storm អញ្ចឹង Storm គាត់ Gank ឲ្យនៅក្នុង Early Game ដែលសារតែគាត់អាងជាមួយនឹងបាទឆក់ Slow បាទអូបាទកលេចទៅមើលឈាមណាស់រត់បាទអស់ឡើងមកកងធំតែម្ដងហ្នឹងមានអង្គរៈតាម2នាក់បាទបើមិនយីមកតែឯងឯងដល់បែកចៅមកបាទហើយសោះមិញត្រូវ3ដៃបោះបាទ Tesla បាទគាត់ឈាមបាទឈឺមែនតើបាទ Tesla បាទ Early Gameអូ what បាទក្នុងនេះគុកកងចាក់មួយស្វាគមន៍ទៅលើអេមូឡាបាទគឺបាគីមបាទចឹងថាឥឡូវនេះពួកគាត់ឈាមបាទដតថយក៏ដូចជាធ្វើការ farm ពីខ្លួនដែរទេអញ្ចឹងប្រាប់ថាគោឆាងកនេះលួចបានដែរទេប្រាសានមួយបានបាច់យកទេបាទខូលីថាគោឆាងកនឹងបងខ្ញុំអីបាទរះយកតែម្ដងទៅលើបែនត្រូវ3គ្រាប់ប៉ុន្តែក្នុងនេះមានការចាស់ពឹសមួយផងដែរចូលទៅគក់ទៅលើបែនម្ដាយទៀតបាទណៃបាទខាងលើវិញបាទយ៉ាងមិនដែរមានការប៉ះគ្នានៅខាងក្នុងនេះយាទៅទៅពេញជន់យកតែម្ដងក្នុងនេះនុកជាប់ថប់ប៉ុន្តែស្ទមនឹងអាចមានបញ្ហាផងដែរថប់ឈាមនោះការប្លេងស្តាន់ដើម្បីជួយសង្គ្រោះទៅលើស្ទមផងដែរបាទបាទនិយាយទៅខាងធីម Nexus T គាត់ដឹងថាបើសិនជាបាទអត់ទៅគោអាល់ដូទេអត់ទៅណាទេជាប់សាត់អាល់ទីមេតយកតែម្ដងទៅលើសែក៏ដូចជាណារ៉ូតូអកអាល់ទី1ប៉ុន្តែឈូទឹកធ្វើការដកថយបានទាន់ពេលវេលានុកជាប់ទៅលើទីណូមួយផងដែរប៉ុន្តែរបស់ក្រោមនេះកំពុងតែធ្វើការគក់គ្នា First Blood Kill បាត់ទៅហើយពីខូលីប៉ុន្តែក្នុងនេះមានការទិញគក់ជាបន្តខូលីឈាមសមដៃប៉ុន្តែណារ៉ូតូតែបានហើយពីទីណូធ្វើការ Hasslet Double Killโคลีบ้ารอมันแต่มีข้างที่แมนเวอร์ซันโปรได้ก็ทําการជាมวยนึงสปรายทีมแมคแต่ม่องมาปีกาดิตาใหม่ๆมาដាក់อัลติเมทก็ดูชีสกิลตักบ่าของเชิงบ่าสตันรอมันแต่มาปีกาที่แมนเวอร์ซันโปรก็ดูชีข้างที่เน็กซัสที่ก็ดังด้วยนี่ถ้าจําปูอัมอาดูก็แลกเกมก็คลั่งอ่ะจังก็ชิมกะล็อกជាมวยนึงอาดูแมนแต่มาได้อาจังให้อาดูก็ฟาร์มเจ๋งก็ดูชีអត់ចង់ឲ្យមានដៃស្ទេកបាទឥឡូវវាយគ្នាទៅដែរកន្លែងនេះបាទលោជួនអាទីហ្វែលបាត់ហើយពីខូលីក៏ដូចជាមានការប្រាសានមួយពីសែលបាទលោជួនអត់ចេញអូចេញឯដែរបាទពីណារ៉ូតូទិញគួរទៅលើខូលីផងដែរក៏ដូចជាមានការរះស្គីលម្ដាយម្ដាយពីម៉ូឡាបាទបាទតែស្ទមខាងក្នុងនេះចូលចូលចង់ឆែកម៉ែបាទចង់លួចម៉ែបាទអេយំញយបាទស្ទមបាទបាទលេខ7ដែរនៅផ្លូវកាឡានេះបាទព្យាយាមដកថយរៀងខ្លួនសិនបាទតែផ្លូវខាងក្រៅក៏ប៉ុន្តែមានការឆ្លោះគ្នាវាយមួយស្មើតែម្ដងពីបែនក៏ដូចជាថប់ដេកគួរទៅលើថប់បាក់អាល់ទីមេតមួយប៉ុន្តែភ្លេចបាត់ទៅហើយបែនអូប៊ីបាទបាទគាត់ប៊ីដូចគ្នាបាទបែនក៏ដូចជាបាទថប់អូទីណូតែឈូទឹកបាទខុសផ្លូវឯប៉ែបាទចាំឯងមានការប្រាថ្នាបាយបាយប៉ុន្តែអត់ទាន់ហើយទៅទេវាយតែវាយនឹងសុបាយណាឥឡូវខ្ញុំវាយវិញអើយបាទអូបាទបាទអត់ទាន់ឲ្យទៅទេក៏ដូចជាខាងលើនេះ Hasslet បានមួយគ្រាបាត់ទៅហើយទៅលើ Storm បាទយំញយបាទអញ្ចឹងគេថាខាង Team Nexus T គាត់ជាពូស្ត្រេតខាងលើដែលគាត់ដឹងថាខាង Team បាទ Member Son Pro គាត់ពូខាងក្រោមហីបាទអញ្ចឹងម្នាក់មួយអូខេចែកលុយគ្នាស្មើបាទ
បាច់បាធ្វើការដើរទៅតុបនៅខាត់ពេលហើយឃើញតុបអត់ជាប់ទេខ្ញុំធ្វើការ push ជាមួយ thread គេយកតែម្ដងបាទមិញថប់គាត់ថៃមិញវាយខ្ញុំហ្មងខ្ញុំ recall មកវិញខ្ញុំវាយវិញណាបាទដាក់មកបួកអត់តបានបណៃយងមិញបោះខោះមកមកខោះខោះមកនឹងចង់អស់ឈាមបាត់ហើយបាទចឹងឯងថានៅក្នុងខណៈពេលបាទ3នាទីឈៀងចូល4នាទីនេះគឺបាទខាងធីម MVP គឺគាត់មានបន្ទុកជាចំនួន4ក៏ដូចជាខាងធីមបាទនៅសុទ្ធគឺមាន1ឥឡូវជាមិញគេទៅអូនុកលេចចូលទៅធាក់ជើងត្រៃហត់ទៅទី1លោជាន់អាទី1កបោសជាបាល់ល្អមែនទេក៏ដូចជាខាងក្រុងនេះមានការប្រាស្ទាន1ប៉ុន្តែនៅតែតែបងដែរទីណូហាសឡេបានមកឃៀលបកអាទីវាយទៅទីណូជាបន្តពីបែនបាទតែគួរទៅលើស្តមជាបន្តប៉ុន្តែស្តមមិនដៃតែបានហើយបាទល្អមែនទេពីអិនវាយប៉ុន្តែក្រុងនេះបាទអូអិនវាយសពីខូលីមកវិញប៉ុន្តែតែបងខាងក្រោយវាយឈ្នះបាទក៏ដូចជារបស់ខាងមុខបាច់ច្រើនដូចគ្នាប៉ុន្តែក្រុងនេះនៅតែអាចធ្វើការតថ្លៃជាមួយនឹងពងឃៀលបានបងដែរ4តទៅ3ប៉ុន្តែក្នុងនេះនៅសល់តែ2ទៅ1តែប៉ុណ្ណោះថប់ហើយក៏ដូចជាសេមវើសតអលបាទក្នុងនេះកំពុងតែធ្វើអ្វីដែរអូបាទឈាមគាត់សោះបណ្ដៃនិយាយទៅគាត់ថាបើសិនជាចូលទៅយើងជ្រៅតិចក៏បានដែរបាទខាតដែរបាទតែពួកគាត់វាយធីមហ្វាយអ្ហ្មងមិញគឺរឿងស្នេះរឿងខ្លួនទេដោយសារតែបាទពួកគាត់វាយសមាជិកដាច់រឿងខ្លួនប៉ុន្តែដោយសារតែធីមមិញគឺ Nexus T គាត់សល់2នាក់ហ្នឹងហើយ2សល់តែម្នាក់ឯងបាទលើតើចូលប្រាសាទចូលតែដល់តែទីមកនេះជាប់បាត់ហើយលោជាន់អាទី1ពី Naruto ប៉ុន្តែធាក់ជើងត្រៃហត់ទៅទី1ពី Envy ចាក់ slow time ម្ដងទៀត Next Storm បាត់ហើយបាទ easy kill យកតែម្ដងមានការបាញ់3គ្រាប់ RT យកតែម្ដងញ៉ាក្ដៅក្ដៅ Birthday PI មកឡាមកដែរលោជាន់ RT 1ពីខូលីប៉ុន្តែ fail បាទការចាក់ slow មួយពីទីណូនិយាយទៅមិញទោះបីជាគាត់បាត់បង់សមាជិកមួយមែនតែគាត់ស្ទៀលបានជាមួយនឹងថតក៏ដូចជាយកបានទៅលើលូលីតាមួយមែនគ្នាអញ្ចឹងចំណេញមែនទែនពីខាង Team Man Version Pro ហ្នឹងហើយដេញគួរតែម្ដងប៉ុន្តែ T1 Terrain Mid Lane ដាច់បាត់ហើយក៏ដូចជាមានការសាច់ពឹសមួយផងដែរបាទឈូសពឹសមួយប៉ុន្តែបាននៅតែអាចធ្វើការដកថយបានផងដែរពី Nuki បាទអញ្ចឹងឃើញថាខាង Team Man Version Pro គាត់យកជាមួយនឹង Aldous បាទ Late Game ຕົກຕົບជាមួយនឹងខាង Team Nexus ពួយស្មើតាមដល់ Server ឬក៏ Top បាទខាងលើនេះប៉ុន្តែមានក្រុមការងាររបស់ខាង Team បាទនៃ CC មកដល់ទៅ2ម៉ូតូបាទតែគាត់លើ Top ប៉ុន្តែ Top អត់ខ្វល់បាទធ្វើការ Flick រត់មួយប៉ុន្តែបាទទៅរត់អ្នកក្រុមស្លាញ់ Ben មែនបាទអេតើអី Ben អូយម៉ាំងអូមកកង់ពីណៃអូយ៉ាងមិនដែរ Top ទៅរៀងលងខ្លួនប៉ុន្តែក្នុងនេះ Ben នៅតែអាចធ្វើការដកថយបាទប៉ុន្តែគេលេខទៅមើលខាង Mid វិញបាទតែគាត់ជាបន្តជូតាំងមួយនៅតែអាចធ្វើការដកថយបាទប្រាសានមួយដើម្បីធ្វើការដកថយបាទបាទចឹងឯងថានៅក្នុងគណៈពេល76នាទីនេះពួកគាត់វាយគ្នាបន្ទូប្រទះគ្នាមែនទែនក៏ដូចជាឥឡូវមានការ invent farm ទៀតបន្តទៀតពីខាង Team Man Version Pro ជួយតាក់ចូលតែមួយញ៉ែអារម្មណ៍មួយបាទក៏ដូចជាមានការចាក់ slow ជន់ឡប់មួយពីនុកគេតែជឿកណ្ដាលហត់ទៅពីយកតែម្ដងដាច់បាត់ទៅហើយសូមបាទក៏ដូចជាខាងក្នុងនេះឡើងសែមួយពីស្នាប្រមុខបាទសែមហ្វើប៉ុន្តែនៅតែអាចធ្វើការអោតទីដើម្បីធ្វើការដកថយប៉ុន្តែ Dino បាត់ហើយលោកលួនបាត់ហើយវាយទៅលើអេម៉ូឡាជាបន្តម៉ូឡាតែបានហើយប៉ុន្តែមេវាអត់ចប់ចូលជាន់អាទី1ចប់ហើយរូវាយពីខូលីយកតែម្ដងអិនវាយខាងក្នុងនេះអិនអូពីអិនអូបាទអូយ៉ាងមិនដែរបាទវាយគ្នាមួយប្រូប្រាខ្លះប៉ុន្តែអូអូមកហើយសូវមែនបាយបាទគួរយកគួរយកដាច់ពីរូប៉ុន្តែដេញវាយទៅលើនោះគីជាបន្តពួយដៃទៀតចូលជាន់អាទីម្ដងទៀតបានល្អមែនទេតបជាមអូជាជើងត្រូវទៅវាយយកតែម្ដងវាយវិញប៉ុន្តែក្នុងនេះតបអាយលោកលួនផងដែរប៉ុន្តែមានការស្មាតចិត្តរបស់ខាងទីមអវេវេអាចបាត់ទៅហើយបាទគ្រាលីស្ព្រីបាទអូមែនទេបាទពីខាងទីម Nexus C បាទដែលគាត់យកជាមួយនឹងសមាជិករបស់ខាងទីម Man vs Pro បានបាទដោយសម្រាប់ទៅលើអាឌូមិញមិញបាទយើទៅពួកគាត់ចាំខំបោគ្នាតែម្ដងពីជួបរួមជាមួយនឹងបាទ Esmeralda អូថនេះថាអូទៀតតទៀតអូ my god bro បាទបាទតែ2ដងតែម្ដងជឺចាំណាខំវាយមួយថ្ងៃឯងបាញ់អោទីពឹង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 អូបាទ free តែម្ដងកាដូបោះម៉ូឡាទេអញ្ចឹងគាត់នៅតែវាយគ្នាបានទេបាទប្រាសាទមួយអោទីយកតែម្ដងប៉ុន្តែអាចចាប់ទ
ាញកមួយវិស្ផនដូចជន់អាទីមើលវិខូលីប៉ុន្តែប្រាអាទីបោះល្អមែនតែវិសែលនៅខាងក្នុងស្មៅល្អមែនតែមានការឈូសទឹកចោលអុកសានមួយប៉ុន្តែក្នុងនេះជើងសំដៃសុតអលអូដាច់បាត់ហើយវិខូលីប៉ុន្តែសុភមែនបយហោមកអើយបោះបោះហោស្លែមបានមួយគៀមបាត់ទៅហើយបាទចាំថាខាងធីម Nexus T ក៏រៀងខាទេដោយសារតែគាត់ចាញ់ធីមไฟកន្លែងនេះដោយសារតែ Early Bot គាត់អត់នៅចិត្តអូបាទអាចដូចទៅបីក៏នៅឆ្ងាយមែនតែក៏មានស្គូបឥឡូវវាយគ្នាទៀតអីឡើងសេះមួយពីស្នាប្រពងសេមផលដេញវាយទៅលើម៉ូឡាប៉ុន្តែម៉ូឡាថាអត់ខ្វល់ទេចុចផលវាយរត់អត់ដឹងទេបាទគ្រាជើងត្រៃហោះមួយចូលប៉មសុបាយចិត្តអត់ខូលីលោជាល់អាទីមួយថាបន្តទៀតប្រាសានមួយពីទីណូល្អមែនតែប៉ុន្តែខូលីជាមួយដៃដាច់បាត់ទៅហើយជួយសង្គ្រោះមិនបាននោះទេពីទីណូចាក់ស្លូមួយទៀតដេញវាយយកតាមដល់ពីនូគីប្រូជាខាងក្នុងនេះណាតូបាទចាប់អាទីចូលបាត់ហើយវាស្ទមលងខ្លួនបាទក៏ចាញ់បោកហ្នឹងឃើញមែនមើលសិនប្រូអាមិញស្មាទីណូនៅម្នាក់ឯងបាទស្ដេចបោកបាទគេនៅ3នាក់ឡងហើយមានការចាបោកជំនួសអាល់ទីមេតចាប់តែលវាយនេះខាងក្រុមនេះជាបន្តទៀតបាទបាទក៏ដកសិនទេបាទអត់ទាន់ទេដោយសារតែថប់គាត់ដឹងថាសមាជិករបស់ខាងធីម Nexus T គាត់មកអេបាទចង់ឈៀមដកថយអេធ្វើអីចឹងអង្គជាប់បាត់ហើយតែម្ដាយជួយទឹកធ្វើការដកថយប៉ុន្តែបាទស៊ុបមែនបយហោះមកហើយណាតូត្រៀមត្រៀមម្ដាយបាទដាច់មកកងប៉ុន្តែមានការប្រាអល់ទី1អូដាច់អល់ទីបាត់ទៅហើយទីដូសពតបានល្អមែនទេប៉ុន្តែទី2តារ៉េតនៅថំឡេននេះបាទតារ៉េតយ៉ាងមិនដែរលួចបានដែរទេពីចៅលួចតារ៉េតទាំងពីរបាទមុខខ្ជុះខ្ជួនមែនទេបាទបដាច់ skill ល្អមែនទេលោកជួនមួយយ៉ាងមិនដែរលោកដល់ដែរទេអូបាទទៅបានបាត់ហើយក៏ដូចជាមានការរាក់ skill មួយពីម៉ូឡាបាទពីយកតែម្ដងយ៉ាងមិនដែរអូបាទដកថយបានបាទ Granger Damage ចាប់ផ្ដើមបាទខ្លាំងអីបាទបាញ់ឈឺមែនទេបាទក៏ដូចជាខាងធីម Manson Pro មិញគាត់ឆ្លាតគាត់ប្រឡែងឲ្យវ៉ាក់អើចាក់ចោះស្អាតទេប៉ុន្តែនឹងថាខ្ញុំមានឈុំតឹងបាច់វាយខ្ញុំទេបាទថយបានហើយបាទប៉ុន្តែខាងក្នុងនេះនៅតែអាចធ្វើការប្រាសានចាប់ជាប់ទៅលើខូលីខូលីទៀះពីដៃជូភឺមួយប៉ុន្តែជូខប៉ុន្តែ Superman Boy ហោះមកដែរទេអូតបងគ្នាមកហើយបាទលោប្រាសានមួយលោជួនអស់អាទីលីប៉ុន្តែថប់ចូលមក Free Hit ទាំងអស់តែម្ដងគួរប៉ុន្តែប្រាសានមួយលោមែនទេពីទីណូតវាយទាំងអស់តែម្ដងសុភមែនបយត្រូវជាការក្នុងនេះសែនបលជាយាមក្នុងការវាយតបគេពីថប់ Triple Kill បាទគេអូយ៉ាបាទវាយជាម្ដងបាទបាទដូសលោមែនទេទុំលោតមកបាទសែក Triple Kill មួយថ្ងៃទុំលោតមកអេបាទលោកលោតបាទពេលនេះមែនបាទទីណូ why you doing bro បាទប៉ុន្តែលោកលោតបានបាត់ទៅហើយមិនមែន version pro គាត់លេងកំ pl ែងឲ្យមើលហ្នឹងណាឲ្យអ្នកនរអ្នកនេះសើចបាទចឹងឯងថាការ combo skill ពីការ dita ក៏ដូចជា tesla បាញ់មិនគឺល្អមែនទែនជាមួយនឹងការដាក់ skill ឲ្យ hot stun ក៏ដូចជាមានការបើក ulti គឺស៊ីដុំតែម្ដងបាទក៏ដូចជាមានការជួយ support ពី aldo ដូចគ្នាពី top ដែលគាត់ធ្វើការបាទ scoop វាយយកទាំងអស់តែម្ដងហើយរៀង late game ដែរបាទមែន late game រៀង fit ដែលថាគាត់មានដៃច្រើនណាស់ចាចឹង damage ឥឡូវចូលដល់ mid game ហើយដល់ទីកន្លាំងហើយបាទបាទគេថាអាដួសមានដៃវាយបដាបដាហើយបាទគេថាមិញទ្រីបពខៀលតែម្ដងអាពី top គាត់មានដៃវាយមួយថ្ងៃឯងព្រោះតែគាត់ត្រូវការ stack បាទឡើងដៃបាទពេលតែគាត់ឡើងដៃ10គីឡូជាមួយឡើងឡើង20គីឡូដែរទេបាទអេចូលទឹកឡុកទៀតបានឲ្យបាន farm សុកនោះទេបាទអុកឡុកខ្លាំងមែនតើបាទបាទគាត់ឥឡូវគាត់ពងតើអ្នកគាត់ថាហាយកថាសុបាយបាទគាត់ពងសុបាយបាទគេលេចចេញបាទលេចចេញលេចចូលចេញ emoji មួយអូនទៅដឹកអូនឲ្យខ្លោចប៉ុន្តែដាក់មួយតកវិញ
បាទដល់ហើយតកចាំមើលមិនដែរលោកលនដាចូលធីមហ្វាយបកកែប្រហែលជាមានតផងដែរជូទឹកចូលទៅរៀងហ្វែលប៉ុន្តែលោកលននៅសល់ឈាមរៀងប្រាក់កណ្ដាលមកកងដែរអញវាយធីមហ្វាយបានលោជន់មួយជាប់300ឡមែនទេក៏ដូចជាមានការលោជន់មួយពីរ៉ាតូប៉ុន្តែចាប់ទៀងកងមួយឡមែនទេពីស្កោជាប់ស្តាន់បាត់ហើយទីណូអ៊ីសេឃៀលក៏ដូចជាសាប់ទៅលើបែនទៀតបែនសល់ឈាមម្ដាយប៉ាអញដាច់ផងដែរប៉ាក្រុងនេះវាយសងទៅសងមកប៉ុន្តែប្រាស្តាន់ពីសែលឡមែនទេអុកសានថែម្ដងទៀតទីណូនៅអាចដាច់ផងដែរតបគេសែលឡាស់ពេលនេះដាច់បាត់ទៅហើយវាយអោតប៉ាមែនទេកាពីខាងទីអំពេភីអញ្ចឹងបាទជីជីបានទៅលើខាងទីមបេបេសិនប្រូបាទសម្រាប់ហ្គេមទី1គឺបានទៅលើខាងទីមមែនមិនសិនប្រូប៉ុន្តែខាងទីម Nexus T ក៏កំពុងអត់សង្ឃឹមដោយសារតែការប្រកួតរបស់ពួកយើងគឺលេងជាលក្ខណៈ Best of 3អញ្ចឹងចាញ់មួយហ្គេមគឺអត់ទាន់ចាញ់ដាច់ទេបាទនៅសល់ឱកាសដើម្បីធ្វើការបាទបើសិនជាយើងឈ្នះមួយហ្គេមមកវិញគឺដឹកដៃខាងទីមមែនមិនសិនប្រូទៅលេងវគ្គទី3ទាំងអស់គ្នាបាទអញ្ចឹងយើងចាំមើលជាបន្តទៀតបាទហ៊ូកោបស្រីបាទ